បាទសួស្តីអ្នកនរគ្នាបាទឥឡូវគឺខ្ញុំមកលេងឆ្កាទៀតហើយបាទថ្ងៃនេះគឺខ្ញុំមកលេងឆ្កាស្រូវរបស់ខ្ញុំបាទនេះគឺតុំសុទ្ធឡើងព្រៃអស់ហើយបាទបាទផ្ទះខ្ញុំសម្រាប់ចាំចាប់បាទចាំនៅឆ្កាបាទពុកម៉ែបងប្អូនអរគ្នាបាទឥឡូវសុទ្ធព្រៃមើលឥឡូវតបូលរុះតិចហ្នឹងហើយបងប្អូនអរគ្នាកុំភ្លេចជួយចុច Subscribe like បើកសញ្ញារូបកណ្ដឹងអ្នកមួយផងបាទគឺខ្ញុំអត់មានវីដេអូអីដែលប្លែកទេពុកម៉ែបងប្អូនបាទអ្នកព្រៃភ្នំមានតែចឹងទេពុកម៉ែបងប្អូនអើយឥឡូវកុំឲ្យខាតពេលវេលាយើងទស្សនានៅទេសភាពនៃឆ្ការបស់ខ្ញុំតែម្ដងបាទនេះគឺជាជើងភ្នំបាទតាមតែម្ដងបាទបងសួស្តីបងប្អូនបាទហើយគឺខ្ញុំអត់និយាយទេដល់លោកខ្ញុំមិនទៅបងប្អូនបាទឥឡូវគឺខ្ញុំមកអរឆ្កាបាទគឺមកមើលឆ្កាលើកទី2បាទគឺឆ្ការបស់ខ្ញុំគឺវាទុំហើយអស់បងប្អូនបាទបាទគឺឆ្ការបស់ខ្ញុំនេះគឺបាទជើងភ្នំបាទពុកម៉ែបងប្អូនបាទហើយកុំភ្លេចជួយចុច Subscribe like ជឿមអ្នកមួយផងបាទវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអើយខ្ញុំអត់មានអីចេះកាត់តអីផ្សេងទេបាទតាមពីថតកម្មវិធីស្រូវរបស់ខ្ញុំបាទស្រូវនេះបងប្អូនអរគ្នាដែលទុំហើយបាទបាទគេមានលោកបូលបាទ ប
គឺទិសភាពនិយាយពីទិសភាពវិញគឺស្រស់ស្រាយតែម្ដងបងប្អូនអរគ្នាបាទគឺមើលទៅវាបំបត្តិទៅកង្វល់តែម្ដង